Ok នឹងហើយសួស្តីអ្នកគ្នាម្ដងទៀតហើយជាមួយនឹង channel Koemneth for you ជាមួយនឹង Facebook page គំនិតលក់ទូរស័ព្ទដៃមួយទឹកស្អាតហ្នឹងហើយអ្នកគ្នាថ្ងៃហ្នឹងគឺយើងមានទូរស័ព្ទថ្មី4ដើមជាមួយនឹងនាឡិកា Smart Watch មួយដើមហ្នឹងហើយអ្នកគ្នាហើយឥឡូវនេះគឺខ្ញុំធ្វើការ review នឹងបើកប្រអប់នៅជាមួយនឹងទូរស័ព្ទមួយដើមនេះគឺជាមួយនឹងទូរស័ព្ទ Camfone Hero មេកា10អ្នកគ្នាហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់បាននឹងចាប់អារម្មណ៍កុំភ្លេចដាក់លេខទូរស័ព្ទហើយនឹងទីតាំងហើយកុំភ្លេចចុច like និង subscribe នៅ YouTube channel របស់ខ្ញុំ like page របស់ខ្ញុំដាក់ follow មកដើម្បីតាមដានព័ត៌មានពីខ្ញុំដែលខ្ញុំនឹងធ្វើវីដេអូ unbox មួយសម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំនឹងចេញវីដេអូថ្មីជាច្រើនទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងនិងមុននឹងទិញត្រូវមើលឲ្យច្បាស់លាស់សិនថាវាយ៉ាងម៉េចចាំទិញហ្នឹងឲ្យអ្នកគ្នាបើសិនជាចង់បានកុំភ្លេចដាក់លេខទូរស័ព្ទក្នុងទីតាំងមកហើយនេះគឺទូរស័ព្ទមួយនេះគឺយើងអានបកនេះគឺវាមានតម្លៃ$54ជាមួយនឹង memory 16GB memory 16GB RAM វា 1GB ណាអ្នកគ្នា RAM 1GB ក៏ប៉ុន្តែវាដើរលឿនល្អមែនតើឥឡូវយើងធ្វើការអានបកវាមកអូខេបើកមកឥឡូវយើងឃើញជាមួយនឹងទូរស័ព្ទមួយដើមនេះគឺស្រស់ស្អាតមែនតើអ្នកគ្នាណាស្រស់ស្អាតមែនតើអូខេឥឡូវយើងបកខាងក្នុងទៀតមកដាក់ឲ្យវាភ្លឺបន្តិចអូខេហ្នឹងហើយអ្នកគ្នាឥឡូវគឺយើងបើកមកឃើញជាមួយនឹងសភៅធានារបស់ Camfone មួយអូខេមកចូលចាក់សៀមជាមួយនឹងសភៅមួយទៀតជាមួយនឹងសំបកទូរស័ព្ទហើយនឹង screen កញ្ចក់មួយអ្នកគ្នាណាឥឡូវយើងបើកខាងនេះឃើញបូករួមជាមួយនឹងគេ design ប្រអប់នេះស្អាតមែនតើអ្នកគ្នាណាគឺយើងទទួលបាននៅឆ្នាំងសាកមួយជាមួយនឹងឆ្នាំងសាក Camfone មួយអូខេហើយនឹងកាសមួយទៀតអ្នកគ្នាណាអូខេឥឡូវអស់ហើយគឺយើងចាប់ផ្ដើមធ្វើការបើកនៅម៉ាស៊ីនទូរស័ព្ទរបស់យើងសិនណាអូខេឥឡូវគឺយើងធ្វើការបើកនៅម៉ាស៊ីនយើងបកសិនមកអូខេហើយទូរស័ព្ទមួយនេះគឺតម្លៃពេញរបស់វាគឺ$89ណាហើយគឺឥឡូវគឺយើងលក់តែ$54ទេឥឡូវយើងបកចេញមកជាមួយនឹងឥឡូវនេះគឺយើងចាប់ផ្ដើមបើកម៉ាស៊ីនវាសិនមកអ្នកនរគ្នាណាអូខេ Camfone មេកា10អ្នកនរគ្នាណាអូខេឥឡូវរងចាំតិចសិនទៅដើម្បីឲ្យវាដំណើរការជាមួយនឹងរូបរាង Camfone មួយនេះផងដែរគឺស្រស់ស្អាតមែនតើសបកខាងក្រៅរបស់វាគឺស្អាតរូបរាងរបស់វាគឺដូចទៅនឹង XS Max មែនតើអ្នកនរគ្នាណាអូខេឥឡូវវាបើកបានដំណើរការមកដល់ហើយឥឡូវយើងធ្វើការ set up វាសិនមកអូខេឥឡូវនេះគឺវាចេញបានមកដល់ហើយណាអ្នកនរគ្នាវាដើរជាមួយនឹង Android ណាវាដើរជាមួយនឹង Android គឺកម្មវិធីរបស់វាមើលទៅអ្នកនរគ្នាគឺមើលទៅពិតជាស្រស់ស្អាតមែនតើអ្នកនរគ្នាណាអូខេនេះកម្មវិធីរបស់វាគឺបែបនេះអ្នកនរគ្នាហើយគឺវាដើរ smooth មែនតើណាបើយកទៅលេងហ្គេមក៏បានដែរអ្នកនរគ្នាណាជាមួយនឹងទូរស័ព្ទមួយនេះផងដែរគឺវាមាន RAM ចំនួន 1GB និង memory របស់វាគឺ 16GB អ្នកនរគ្នាជាមួយនឹង RAM របស់វាជាមួយនឹង memory របស់វា 16GB ណាបើសិនជាអ្នកនរគ្នាចង់បានកុំភ្លេចដាក់លេខទូរស័ព្ទហើយនឹងទីតាំងអូខេហើយសម្រាប់ទូរស័ព្ទវានេះគឺ 5.5 អ៊ីងអ្នកនរគ្នាណាសម្រាប់អ្នកដែលមានទំហំដៃធំល្មមគឺកាន់ទៅពេញតែម្ដងណាហ្នឹងហើយអានេះគឺវាមានកាមេរ៉ា8 megapixel ឥឡូវយើងអាចតេស្តកាមេរ៉ាបានអូខេកាមេរ៉ារបស់វាគឺច្បាស់គួរសមអ្នកនរគ្នាណាអូខេកាមេរ៉ារបស់វាគឺច្បាស់គួរសមហើយអានេះគឺវាមានចាក់សោ scan មុខអ្នកនរគ្នាណាគឺវាអត់មាន scan កញ្ចក់ដៃទេគឺវាមានតែ scan មុខណាហ្នឹងហើយទូរស័ព្ទមួយនេះគឺវាមានថ្មចំនួន 3500 mAh ជាមួយនឹង RAM របស់វាគឺ 1GB ណាអ្នកនរគ្នាណាជាមួយនឹង memory 16GB ដើរដោយ Android ណាអេក្រង់របស់វាគឺ Full HD តែម្ដងណាដើរ 4G LTE លឿនមែនតើហ្នឹងហើយអ្នកនរគ្នាបើស្រឡាញ់ដាក់លេខទូរស័ព្ទហើយនឹងទីតាំងហើយតម្លៃរបស់វាគឺធូរថ្លៃទេអ្នកនរគ្នាតម្លៃថ្មីពេញរបស់វាគឺ$89ណាហើយឥឡូវនេះគឺយើងលក់ត្រឹមតែ
ណា$50ទេណា$50ទេហើយ free ដឹកជញ្ជូន25ខេត្តក្រុងណាអ្នកនរគ្នាបើសិនជាចង់បានដាក់លេខទូរស័ព្ទហើយនឹងទីតាំងហើយជាមួយនឹងវីដេអូរបស់ខ្ញុំផងដែរគឺវាមានតែប៉ុណ្្នឹងទេហ្នឹងហើយអរគុណអ្នកនរគ្នាដែលបានទស្សនាហើយបើសិនជាចង់បានទូរស័ព្ទស៊េរី mobile អស់នេះកុំភ្លេចដាក់លេខទូរស័ព្ទហើយនឹងទីតាំងមកខ្ញុំនឹងធ្វើការ unbox វាម្ដងមួយណាជាមួយនឹងនាឡិកាមួយនេះគឺ smartwatch W4 តម្លៃពេញរបស់វាគឺអ្នកខ្លះទៅគេលក់30អីចឹងទៅហើយសម្រាប់ខ្ញុំនៅឡាយនេះគឺខ្ញុំលក់ត្រឹមតែ$25ទេជាមួយនឹងSopo នេះគឺក៏វាមានRAM 1G ជាមួយនឹង memory 16G ដែរអាហ្នឹងគឺតម្លៃរបស់វា$50ណា$50អានេះ$35ណាហើយអានេះ$44ណាបើសិនជាចង់បានដាក់លេខទូរស័ព្ទហើយនឹងទីតាំងមកណាអ្នកនរគ្នាណាអ៊ីវ៉ាន់គឺមានតែម្ដងទេណាហ្នឹងហើយអរគុណអ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច like share ហើយនឹង subscribe នៅ YouTube channel របស់ខ្ញុំផងអរគុណច្រើនអ្នកនរគ្នា